សួស្តីអ្នកនរគ្នាខ្ញុំម៉ាម៉ារ៉ាស្វាគមន៍មកកាន់វីដេអូ review ថ្មីទៅលើផលិតផលរបស់ក្រុមហ៊ុន ISKY សម្រាប់ថ្ងៃនេះខ្ញុំសូមធ្វើវីដេអូ review ខ្លីណែនាំពីប្រភេទបាសចល័ត3 model ជូនដល់អ្នកទាំងអស់គ្នាបានស្គាល់ដែលវាគឺជាសមាជិកថ្មីរបស់ក្រុមហ៊ុន ISKY ដែលមានឈ្មោះ brand name ថា ISKY វាគឺជាផលិតផលថ្មីមួយដែលមានគុណភាពស្តង់ដារពីប្រទេសថៃដូចទៅនឹងផលិតផលរបស់ក្រុម ISKY ហើយថែមទាំងមានគុណភាពមិនចាញ់គ្នាប៉ុន្មាននឹងផលិតផល ISKY ក៏ដូចជាផលិតផលផ្សេងៗទៀតដែលកំពុងមានលក់នៅលើទីផ្សារសព្វថ្ងៃនោះឡើយអ្វីដែលពិសេសមួយទៀតនោះគឺថាសម្រាប់អតិថិជនដែលមានចំណាប់អារម្មណ៍ចង់យកទៅលក់បន្តខាងក្រុមហ៊ុនក៏មានផ្ដល់ជូនជាមួយនឹង promotion ក៏ដូចជាតម្លៃពិសេសជូនផងដែរអញ្ចឹងនៅចាំអីទៀតប្រញាប់ធ្វើការទំនាក់ទំនងមកឥឡូវតែម្ដងទៅអូខេសម្រាប់បាស ISKY នេះគឺវាមាន3ស៊េរី11 12 និង13វាមានភ្ជាប់មកជាមួយនឹងបាសទំហំ4តឹកជាមួយនឹងកម្លាំងសាប់កម្រិតរហូតដល់ទៅ400វ៉ាត់វិញកម្រិតសំឡេងខ្លាំងមានគុណភាពខ្ពស់អុកបាសបានពីរល្អហើយលោកអ្នកទាំងគ្នាក៏អាចមកធ្វើការតេស្តសាកល្បងជាមុនសិនមុននឹងសម្រេចចិត្តទិញក៏បានដែរបាសសាំនេះទូខ្លួនវាគឺធ្វើឡើងពីប្រភេទឈើដែលមានភាពរឹងមាំមានម៉ូដសំណាញ់ការពារយ៉ាងស្រស់ស្អាតទៅលើបាសរបស់វានិងមានដៃអូសកាន់ងាយស្រួលក្នុងការផ្លាប់ប្ដូរទីតាំងសម្រាប់បាសចល័ត ISKY នេះវាក៏មានបន្ថែមមកជាមួយនឹង microphone VIP ចំនួន1គូសម្រាប់ធ្វើការច្រៀងលេងកម្សាន្តជាមួយនឹងគុណភាពសំឡេងពីរោះនិងបំពាក់មកជាមួយនឹងមុខងារ vocal cut ដែលជាមុខងារសម្រាប់ធ្វើការកាត់សំឡេងច្រៀងបានយ៉ាងល្អហើយក៏មានភ្ជាប់មកជាមួយនឹង remote control មួយផងដែរដើម្បីងាយស្រួលឲ្យយើងធ្វើការកំណត់ឬក៏បញ្ជាទៅលើមុខងារផ្សេងៗរបស់វាអូខេអញ្ចឹងយើងទៅធ្វើការតេស្តសាកល្បងទៅលើសំឡេងរបស់វាទាំងអស់គ្នាអូនកុំទៅបានទេមានមេបងកំពុងឈឺចាប់បើអូនទៅបងនឹងស្លាប់នៅមុខអូមិនក៏បាននៅតែបើជា million boy ជីវិតខ្ញុំចូលចិត្តតែ enjoy I get on the right I can take by boy អូខេយ៉ាងមិនដែរសម្រាប់គុណភាពសំឡេងរបស់វាអញ្ចឹងសម្រាប់ថ្ងៃនេះវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងតែប្រសិនបើលោកអ្នកទាំងគ្នាចង់ដឹងពីគុណភាពក៏ដូចជាកម្រិតសំឡេងរបស់វាជាក់ស្ដែងលោកអ្នកទាំងអស់គ្នាក៏អាចមកធ្វើការតេស្តសាកល្បងជាមុនសិននៅក្រុមហ៊ុន ISKY ក៏ដូចជា ISKY បានផងដែរនឹងរកការជួលនៅផលិតផលរបស់ក្រុមហ៊ុន ISKY សូមអ្នកទាំងអស់គ្នាកុំភ្លេចសួររកនៅប័ណ្ណធានាដើម្បីបញ្ជាក់ថាជាអវ៉ាន់សុទ្ធដែលចេញពីក្រុមហ៊ុន 100%មិនថាលោកអ្នកទាំងអស់គ្នាជួលពីហាងមួយណាទេដែលជាតំណាងចែកចាយរបស់ក្រុមហ៊ុន ISKY លោកអ្នកទាំងអស់គ្នាអាចយកវាមកជួសជុលនៅទីតាំងក្រុមហ៊ុនដោយផ្ទាល់ក៏បានដោយអ្នកទាំងគ្នាគ្រាន់តែភ្ជាប់មកជាមួយនឹងប័ណ្ណធានាដើម្បីបញ្ជាក់ថាជាអវ៉ាន់ដែលចេញពីក្រុមហ៊ុន 100%អរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅវីដេអូបន្ទាប់